បាទឥឡូវពួកយើងកំពុងតែធ្វើដំណើរទៅប្រាសាទភ្នំសណ្ដកកាត់តាមផ្លូវផុកព្រៃលក្ខតាប្រាសាទវល្លិជួបទាំងអស់ស្ថានភាពនេះ ឥឡូវស្ទះផ្លូវនៅកន្លែងនេះ នេះជាធីមពួកខ្ញុំនេះមានបុនហៀង007 សកម្មបាទ007មកដល់ខ្មែរត្រូវការយើងជួយឬក៏បងមកធឿន SRTV កម្មឬក្រុមក្តាប់ម៉ូតូ បាទក្រុមក្តាប់បងក្រុមអឺនិយាយទៅបងលងតុនក៏ដាក់ក្តាប់ម៉ូតូដល់ឃើញមក